បាទជំរាបសួរពុកម៉ែបងប្អូនបាទជាទីស្រឡាញ់ទាំង25ខេត្តក្រុងស្វាគមន៍មកកាន់ Channel ខ្ញុំបាទសាវរីទិញលក់រថយន្តសារជាថ្មីម្ដងទៀតហើយពុកម៉ែបងប្អូនបាទមកថ្មីមួយគ្រឿងទៀតហើយពុកម៉ែបងប្អូនណាបាទដំរីសល្អឯកបាទ Ford XLT ឆ្នាំផលិត2020បាទបងប្អូនបាទម៉ាស៊ីន 3.2 ប្រភេទអូតូកាប៊ីតាសបង2បងប្អូនណាបាទកាត់បានពីអ្នកជិះផ្ទាល់បាទដាក់លេខភ្នំពេញ 2BM 03ដើមលេខ2បាទលេខស្អាតទៀតបងប្អូនណាបាទហើយរថយន្តនេះបាទម្ចាស់គាត់ធ្វើការលេងហើយស្រេចបងប្អូនបាទឡើងកង់ក៏ដូចជាឡើងបូមបាទរួចហើយស្រេចខាងក្រោយមានបយស្ប៉ាត្រង់ខាងក្រោយបាទរួចស្រេចបងប្អូនណាបាទទឹកថ្នាំលះធានាជូនបងប្អូនថាឡានអត់មានប្រវត្តិបុកប៉ះកាត់តស្ងោដូពោអីទេបាទហើយរថយន្តនេះជាប្រភេទរថយន្តឆ្វេងស៊ីនក្រុមហ៊ុនបងប្អូនណាបាទមិនមែនជារថយន្តបាទកែពីស្ដាំមកឆ្វេងទេគឺបាទជារថយន្តឆ្វេងស៊ីនតែម្ដងបាទជាប្រភេទរថយន្តក្រុមហ៊ុនបងប្អូនណាបាទបាទឯតាឡានធានាជូនឲ្យបងប្អូនថាបងប្អូនដែលស្រឡាញ់ប្រភេទឡានលេងស្រឡាញ់ប្រភេទឡានខ្ពស់បាទមានអបរោតហើយស្រាច់ចង់បានយកទៅអបរោតអីហ្នឹងបាទបងប្អូនអាចងាកមកមើលមួយគ្រឿងនេះបានបងប្អូនណាបាទធានាឡានស្អាតជូនបាទពុកម៉ែបងប្អូនបាទមកអត់ខកចិត្តទេបាទបងប្អូនដែលចង់បានប្រភេទឡានខ្ពស់បាទឬក៏បងប្អូនយកទៅដឹកក៏បានដែរបាទមួយអែមមួយសពគ្រប់បាទអត់ឲ្យទាស់ចិត្តទេបាទសម្រាប់រថយន្តមួយគ្រឿងនេះបាទហើយបូមគឺគាត់លេងមួយអែមតែម្ដងបាទបូមនេះបងប្អូនបាទនេះបាទគាត់លេងមកស្អាតណាស់បងប្អូនបាទបងប្អូនយកទៅប្រើបន្តគឺអត់ខុសចិត្តទេបាទហើយបើនិយាយពីផ្នែកខាងក្នុងវិញបងប្អូនបាទបាទផ្នែកខាងក្នុងគឺនៅថ្មីសភាពគឺនៅស្អាតភ្លឹងបាទគឺនៅស្អាតទាំងអស់បាទក្នុងក្រៅធានាថាឡានស្អាតជូនឲ្យបងប្អូនបាទដៃទ្វារគឺនៅស្អាតបាទនៅស្អាតទាំងអស់បងប្អូនណាបាទគឺនៅស្អាតទាំងអស់បាទអត់មានខកចិត្តទេបងប្អូនដែលបាទចាប់អារម្មណ៍ចំពោះបាទ Ford មួយគ្រឿងនេះមកអត់ខកចិត្តទេបាទគឺធានាជូនបងប្អូនបាទធានាជូនតែម្ដងបងប្អូនណាបាទបងប្អូនចង់បាននេះបងប្អូនអាចធ្វើការតំណាក់តំណងមកបងប្អូនណាបាទតម្លៃសមរម្យទេបាទបងប្អូនចង់ទិញដាច់ក៏បានចង់វាយដូរក៏បានចង់បងរំលោះក៏បានដែរពុកម៉ែបងប្អូនបាទហើយឯកសារធានាជូនឲ្យបងប្អូនថាឯកសារគ្រប់បាទជូនឲ្យបងប្អូនបាទអត់មានបាទខ្វះចន្លោះកន្លែងណាមួយទេបាទពាក់ព័ន្ធនឹងឯកសារបាទហើយគឺយើងមានការធានាចេញពីឃ្លាំងតែម្ដងបាទធានាលក់ចេញធានាទិញចូលបាទស្រោមចកោតបាទហើយស្រោមពុកអីដើមមកសំទោសបាទស្បែកពុកអីគឺអត់មានបាក់បែកអត់មានប្រេះមានអីទេបាទគឺនៅស្អាតទាំងអស់អញ្ចឹងតែម្ដងបងប្អូនណាបាទបាទបងប្អូនយកទៅប្រើប្រាស់ដោយបញ្ជាក់ជូននឹងអត់ខុសទេបាទចំពោះរថយន្តមួយគ្រឿងនេះបាទលេងហើយស្រេចបាទអបរោតហើយស្រេចបាទឡើងកង់ឡើងបូមបាទមួយសែតតែម្ដងបងប្អូនបាទបាទបងប្អូនចាប់អារម្មណ៍ចំពោះបាទ Ford មួយគ្រឿងនេះបងប្អូនអាចធ្វើការតំណាក់តំណងតាមលេខទូរស័ព្ទខ្ញុំបាទផ្ទាល់ផងដែរបាទអរគុណច្រើនពុកម៉ែបងប្អូនបាទជួបគ្នានៅឱកាសក្រោយទៀតបាទនឹងមានរថយន្តក៏ដូចជាមានបាទស្តុកថ្មីថ្មីបាទចែកជូនពុកម៉ែបងប្អូនទស្សនាផងដែរពុកម៉ែបងប្អូនបាទអរគុណច្រើនពុកម៉ែបងប្អូនបាទជួបតែសំណាងល្អធ្វើដំណើរទីជិតទីឆ្ងាយបាទជួបតែសុខសុវត្ថិភាពទាំងអស់គ្នាបាទអរគុណច្រើនពុកម៉ែបងប្អូន។